នៅក្នុងសប្តាហ៍នេះកម្មវិធីសមត្ថភាពប្រចាំសប្តាហ៍ចាប់អរំទៅលើការជីយកថ្មភ្នំជីសូដោយមិនបានគិតអំពីសុខភាពរបស់រមណីយដ្ឋាននិងប្រាសាទបុរាណដូចជាសូមអញ្ជើញតាមបាទទស្សនាដូចតទៅព្រៃធំភ្នំខ្ពស់ថ្មរឹងទឹកជ្រៅកោះកាយរំដៅលុបបឹងលុបស្រះឈូឆាយរំលាយរំលើងបំផ្ទុះភ្នំខ្ពស់គួងកាយឲ្យរៀបដល់ដីកាយភ្នំយកថ្មកសាងសំណង់ផ្លូវល្អខ្លាយរូងដូចសិលអីសីល្អដែរចំណេញបានថ្មីបានដីទូភ្នំរលាយរលំប្រាសាទជើងភ្នំជីសូធ្លាប់ផ្ដល់សម្ផស្សធ្លាប់ផ្ដល់សម្រស់ធម្មជាតិស្រស់ស្អាតពេលនេះទូភ្នំរួមទាំងប្រាសាទស្អាតអីក៏ស្អាតស្អាតទាំងទូភ្នំ